បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំមកបង្ហាញជូនបងប្អូនទាំងអស់គ្នាជាមួយនឹងការលេង game ដើម្បីយើងបដូរយករង្វាន់ពីកម្មវិធីឬក៏ app True Money បាទចឹងដោយសារតែគៀកដល់រដូវកាលបុណ្យណូអែលឬក៏ហៅថា Christmas គឺ app True Money គឺបានបង្កើតជាកម្មវិធីមួយដែលគេដាក់ឈ្មោះថា ស្ទូចដើម្បីយករង្វាន់បាទចឹងរង្វាន់ដែលមាននៅក្នុងនោះគឺមានដូចជា iPad ឬក៏មានជាទឹកប្រាក់និងរង្វាន់ជាច្រើនទៀតបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបានបង្កើត app True Money នេះហើយបងប្អូនទាំងអស់គ្នាអាចចូលមកលេង game ស្ទូចយករង្វាន់ដើម្បីយើងបដូរយករង្វាន់ផ្សេងពីក្នុង app True Money បាទចឹងដោយបងប្អូនបានដឹងហើយថា True Money គឺជាក្រុមហ៊ុនមួយដែលយើងអាចធ្វើការវេប្រាក់ពីទីតាំងមួយទៅទីតាំងមួយបានរហ័សទាន់ចិត្តហើយ True Money ក៏បានបង្កើតជា app មួយងាយស្រួលឲ្យយើងនៅក្នុងការធ្វើការដាក់ទឹកប្រាក់នៅក្នុង app ទូរស័ព្ទដៃរបស់យើងដើម្បីយើងងាយស្រួលធ្វើការវេមិនយើងមិនចាំបាច់ទៅទីតាំងរបស់ True Money ទេយើងគ្រាន់តែមាន app មួយយើងអាចធ្វើការវេប្រាក់ពីទូរស័ព្ទដៃរបស់យើងទៅទូរស័ព្ទដៃរបស់បងប្អូនឬក៏ញាតិមិត្តរបស់យើងដែលគ្រាន់តែធ្វើការដំឡើង app True Money បាទចឹង app True Money គឺវាមានអត្ថប្រយោជន៍ច្រើនជាងនេះទៀតដូចជាការបង់ថ្លៃទឹកថ្លៃភ្លើងដោយមិនអស់ថ្លៃសេវាការវេប្រាក់ចាប់ពី$3000ដោយមិនគិតថ្លៃដែលគ្រាន់តែយើងមាន app True Money តែប៉ុណ្ណោះហើយបងប្អូនទាំងអស់គ្នាក៏អាចធ្វើការទទួលបានទឹកប្រាក់$1នៅពេលយើងធ្វើការ upgrade account របស់យើងឲ្យ full បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់ចេះបង្កើត app True Money ទេបងប្អូនអាចចូលទៅមើលពីវិធីនៃការបង្កើត app True Money និងការ upgrade account ឲ្យ full ដែល link វីដេអូគឺខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងពីវិធីនៃការបង្កើតនិងរបៀបនៃការ upgrade account True Money ដើម្បីយើងទទួលបានទឹកប្រាក់ចំនួន$1បាទចឹងបងប្អូនឃើញហើយនៅខាងក្រោមគេដាក់ថាបញ្ចូលកាតទូរស័ព្ទយើងនឹងទទួលបាន 50% ឲ្យវិញបាទចឹងបើសិនបើបងប្អូនទាំងអស់គ្នាមាន app True Money គឺបងប្អូនទាំងអស់គ្នាអាចធ្វើការបញ្ចូលកាតទូរស័ព្ទហើយទទួលបាន 50% មកវិញឧទាហរណ៍ថាបើបងប្អូនទាំងអស់គ្នាបញ្ចូល$1គឺគេនឹងកាត់50សេនរត់ចូលមកក្នុង account True Money របស់បងប្អូនអញ្ចឹងមានន័យថា$1គឺយើងអស់តែ50សេនតែប៉ុណ្ណោះប៉ុន្តែការនេះគឺការ discount នេះគឺក្នុងមួយខែយើងបានតែម្ដងប៉ុណ្ណោះបាទអញ្ចឹងយើងអាចបញ្ចូលទឹកប្រាក់$1គេនឹងកាត់50សេនមកយើងវិញបាទអញ្ចឹងគឺ app True Money គឺមានប្រយោជន៍ច្រើនមែនទែនហើយបងប្អូនទាំងអស់គ្នាដែលអត់ទាន់បានបង្កើតទេយើងគួរតែបង្កើត app True Money ចោលមួយទៅលើទូរស័ព្ទដៃរបស់យើងព្រោះថាវាអត់ប្រយោជន៍ទេយើងមាន app ច្រើនគឺយើងងាយស្រួលច្រើននៅក្នុងការដកលុយពេលលុយឬក៏ផ្ទេរប្រាក់ទៅកាន់មិត្តភ័ក្តិរបស់យើងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលនិយមលេង game ផ្សេងបើសិនបងប្អូនទាំងអស់គ្នាចង់ដកលុយពី wallet PayPal ឬក៏យើងចង់ដកលុយពីវិញមក True Money ក៏កាន់តែងាយស្រួលផងដែរបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីរបៀបនៃការលេង game ដើម្បីយើងបដូរយករង្វាន់ពីកម្មវិធី True Money បាទដោយសារតែដោយកាល Christmas គឺ app True Money គឺបានផ្ដល់រង្វាន់មកឲ្យយើងបាទអញ្ចឹងចំពោះការលេងនេះគឺងាយស្រួលទេសម្រាប់បងប្អូនទាំងអស់គ្នាដែលមាន app True Money ហើយនៅពេលបងប្អូន log in ចូលមកក្នុង account របស់យើងគឺបងប្អូននឹងឃើញទម្រង់បែបនេះនេះគឺជា dashboard ឬក៏ទំព័រដើមនៃ app True Money នេះហើយបាទអញ្ចឹងនៅពេលបងប្អូនចូលមកដល់ចំណុចនេះបងប្អូននឹងឃើញពាក្យមួយដែលគេដាក់ថាស្ទូចយករង្វាន់បងប្អូនគ្រាន់តែចុចនៅលើវានឹងមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូននឹងឃើញគេដាក់ថាស្ទូចយករង្វាន់ជាមួយតាណូអែលបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនគ្រាន់តែចុចលើពាក្យថាចាប់ផ្ដើមនេះមកបាទអញ្ចឹងគេនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងរបៀបនៃការបើកកាដូដើម្បីយកបានរង្វាន់ពី app True Money បាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនឃើញហើយនេះគឺជារបៀបនៃការបើកអញ្ចឹងនេះគឺសេចក្តីណែនាំរបស់ app True Money ណាបាទអញ្ចឹងបងប្អូនគ្រាន់តែចុចទៅតាមសញ្ញាព្រួនដែលគេបានបង្ហាញហ្នឹងមកគេនឹងបង្ហាញបងប្អូនឲ្យគេដាក់ថានៅពេលអ្នកទទួលបានកាក់សន្តាអ្នកអាចបដូរយករង្វាន់ទៅជាទឹកប្រាក់នៅទីនេះបាទអញ្ចឹងកន្លែងហ្នឹងគឺយើងកុំអានមើលអីនៅពេលយើងគ្រប់ទឹកប្រាក់ឬក៏គ្រប់កាក់នេះចាំយើងមកបើកបដូររង្វាន់បាទអញ្ចឹងបងប្អូនគ្រាន់តែចុចសញ្ញាហ្នឹងទៀតមកគេនឹងបង្ហាញបងប្អូនហើយគឺទាមទារឲ្យយើងមានសัตว์ក្តានបាទអញ្ចឹងរង្វង់មូលហ្នឹងគឺក្តានមួយយើងអាចបើកបានកាដូមួយបាទអញ្ចឹងកន្លែងនេះគឺនៅពេលបងប្អូនចូលមកដំបូងគឺយើងមានក្តានមួយគេ free ឲ្យយើងបាទអញ្ចឹងមានន័យថាយើងអាចបើកយកកាដូបានមួយបាទបងប្អូនគ្រាន់តែចុចលើសัตว์ក្តាននេះមកបន្ទាប់មកទៀតគឺបងប្អូននឹងឃើញហើយមកដល់ទម្រង់នេះគេឲ្យយើងបើកយកកាដូតែម្ដងនេះគឺជាសัตว์ក្តានដែលយើងមានណាបាទអញ្ចឹងរបៀបនៃការលេងគឺយើងទាមទារយើងស្វែងរកសัตว์ក្តាននេះបាទអញ្ចឹងបងប្អូនគ្រាន់តែចុចលើការបើកកាដូនេះមកបាទអញ្ចឹងគេនឹងនាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់បែបនេះបាទអញ្ចឹងបងប្អូនឃើញហើយនេះជាការស្ទូចយកពិន្ទុដើម្បីយើងអាចបដូរយកជាទឹកប្រាក់ណាបាទអញ្ចឹងឥឡូវខ្ញុំទទួលបានចំនួន25កាក់ហើយគេបានបញ្ជាក់យើងហើយថាចំនួន60កាក់គឺយើងអាចបដូរបានជាទឹកប្រាក់ចំនួន$1បាទបងប្អូនទាំងអស់គ្នាអញ្ចឹងអំបញ្ញនេះគឺខ្ញុំបានធ្វើការបើកកាដូហើយបន្តទៀតយើងចូលធ្វើការស្ទូចយករង្វាន់ណាបាទអញ្ចឹងដោយបងប្អូនឃើញអញ្ចឹងគឺខ្ញុំបានស្ទូចយកចំនួន25កាក់
ចឹងនេះគឺជាកាក់ដែលយើងបានពីការស្ទូចយកកាដូបាញ់មិញហ្នឹងហើយចំនួន60កាក់គេបានបញ្ជាក់បងប្អូនហើយថាកាក់សាន់តា60គឺយើងអាចបដូរបានទឹកប្រាក់ចំនួន$1បាទចឹងកន្លែងនេះយើងអាចបដូរបានទឹកប្រាក់ចំនួន$1នៅពេលយើងគ្រប់ចំនួន60ឥឡូវខ្ញុំមិនទាន់គ្រប់ទេបាទគឺមានតែចំនួន25កាក់តែប៉ុណ្ណោះបាទចឹងបន្តទៀតបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថាលេងម្ដងទៀតមកដើម្បីយើងចូលទៅបើកកាដូទី2ណាបាទចឹងនៅពេលបងប្អូនចុចលើពាក្យថាលេងម្ដងទៀតគឺបងប្អូននឹងឃើញហើយនេះគឺជាទម្រង់នៃការបើកកាដូទី2បាទចឹងបងប្អូនឃើញហើយដើម្បីបើកបានកាដូទី2តើតែយើងមានចំនួនសត្វក្តាន់បាទចឹងកន្លែងនេះគឺយើងអស់សត្វក្តាន់ហើយបាទចឹងសត្វក្តាន់ហ្នឹងគឺតើតបងប្អូនទាំងគ្នាចូលធ្វើការណែនាំមិត្តភ័ក្តិឬក៏ invite friend បន្ថែមណាបាទចឹងគេបានបញ្ជាក់បងប្អូនហើយគេថាអ្នកមិនមានសត្វក្តាន់ទៀតទេចុចប៊ីតុងខាងក្រោមដើម្បីទៅស្វែងរកបាទចឹងមានន័យថាយើងត្រូវទៅរកសត្វក្តាន់បន្ថែមតាមរយៈយើងណែនាំមិត្តភ័ក្តិបន្តហើយការណែនាំហ្នឹងគឺมันមានអ្វីច្រើនទេគឺគ្រាន់តែយើងផ្ញើលុយឲ្យគេតែប៉ុណ្ណោះបាទចឹងបងប្អូនអាចចុចលើពាក្យថាស្វែងរកសត្វក្តាន់នេះមកបាទចឹងបន្តមកទៀតនេះគឺជាព័ត៌មានលម្អិតបន្ថែមណាបាទនេះគឺជាកាក់គេបានបញ្ជាក់បងប្អូនថាយើងណែនាំមិត្តភ័ក្តិទៅនៅពេលយើងណែនាំបានច្រើនយើងអាចឈ្នះពិន្ទុរហូតដល់500កាក់ឯណោះបាទចឹង500កាក់គឺ60កាក់គឺយើងទទួលបានទឹកប្រាក់$1ហើយ500កាក់បងប្អូនអាចគុណទៅបាទដូចជាជិត$10បាទចឹងកន្លែងនេះអាចចុចបិទវិញមកបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចទៅលើពាក្យថាណែនាំមិត្តភ័ក្តិណាបងប្អូននឹងឃើញទម្រង់បែបនេះហើយបាទអញ្ចឹងយើងគ្រាន់ចុចលើពាក្យថាយល់ព្រមការណែនាំបាទអញ្ចឹងវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងបងប្អូនឃើញមកដល់កន្លែងនេះយើងគ្រាន់ចុចលើពាក្យថាយល់ព្រមមកបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានការលេងណាយើងចង់លេងជាមួយគ្នាបងប្អូនអាចដាក់លេខទូរស័ព្ទនៅខាងក្រោម comment របស់ខ្ញុំនឹងវេទឹកប្រាក់ជូនបងប្អូនចំនួន1សេនបាទអញ្ចឹងគឺនៅពេលបងប្អូនទទួលបានទឹកប្រាក់1សេនគឺខ្ញុំនឹងទទួលបានការបើកកាដូម្ដងហើយបន្តមកទៀតបងប្អូនអាចវេមកខ្ញុំ1សេនវិញមកបងប្អូននឹងអាចធ្វើការបើកកាដូបានដូចគ្នាហើយបងប្អូនក៏អាចធ្វើការវេទឹកប្រាក់1សេននេះទៅកាន់មិត្តភ័ក្តិរបស់យើងបន្តដែលគាត់មានគណនី True Money ដូចគ្នាហើយខ្ញុំសូមបញ្ជាក់បងប្អូនថាការផ្ទេរប្រាក់1សេននេះដើម្បីទទួលបានកាដូគឺតលតែម្ចាស់ account ហ្នឹងគាត់បានធ្វើការ upgrade account ជាមុនសិនហើយការ upgrade account គឺអត់ខាតទេគឺយើង upgrade account យើងទទួលបានទឹកប្រាក់ចំនួន$1បាទអញ្ចឹងបងប្អូនគួរតែធ្វើការ upgrade account ទៅហើយបងប្អូនទាំងនេះចង់ឲ្យកាន់តែច្បាស់ពីការ upgrade account និងការដំឡើង app True Money នេះបងប្អូនអាចចូលទៅមើលវីដេអូដែលខ្ញុំដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងពីវិធីនៃការបង្កើតនិងការ upgrade account បាទចង់មកដល់កន្លែងនេះគឺមិត្តភ័ក្តិរបស់ខ្ញុំគាត់បានធ្វើការវេទឹកប្រាក់ឲ្យខ្ញុំ1សេនបាទអញ្ចឹងឥឡូវយើងអាចធ្វើការវេទឹកប្រាក់ឲ្យគាត់1សេនវិញដើម្បីយើងបើកកាដូបាទអញ្ចឹងកន្លែងនេះបងប្អូនគ្រាន់ចុចលើពាក្យថាយល់ព្រមមកបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូននឹងឃើញគេដាក់ថាយល់ព្រមការណែនាំពីលេខទូរស័ព្ទបាទអញ្ចឹងមកដល់ចំណុចនេះបងប្អូនគ្រាន់ចុចលើពាក្យថាយល់ព្រមបាទអញ្ចឹងមកដល់ចំណុចនេះគឺគេនឹងបញ្ជាក់បងប្អូនហើយបាទគឺយើងនឹងធ្វើការវេទឹកប្រាក់ចំនួន1សេនឲ្យគាត់វិញបាទនេះគឺជាទឹកប្រាក់1សេនហើយខាងក្រោមនេះកន្លែងពាក្យថា note នេះដាក់ថាសាន់តាខាងលើជាលេខទូរស័ព្ទលេខទូរស័ព្ទមានន័យថាជាលេខ account ណាលេខ account ដែលយើងបង្កើតapp True Money នេះបាទអញ្ចឹងចំពោះការបង្កើត app True Money គឺយើងបង្កើតតាមរយៈទូរស័ព្ទដៃបាទអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា continue មកវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចាំដល់ទម្រង់បែបនេះគឺបងប្អូនអរគ្នាគ្រាន់ចុចលើពាក្យថា transfer នេះមកបាទអញ្ចឹងកន្លែងនេះគឺយើងវេទឹកប្រាក់តែ1សេនតែប៉ុណ្ណោះបាទអញ្ចឹងនៅពេលមិត្តភ័ក្តិរបស់យើងគាត់ចូលនៅពេលយើងវេលុយទៅឲ្យគាត់បើកមើលគឺយើងនឹងបើកបានកាដូយើងអាចទទួលបានការបើកបានកាដូមួយហើយកាដូហ្នឹងយើងអាចចូលទៅធ្វើការស្ទូចត្រីបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនគ្រាន់ចុចលើពាក្យថា transfer មកបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទជាទម្រង់ដែលយើងធ្វើការវាបញ្ចូលលេខកូដចំនួន4ខ្ទង់របស់យើងណាជាលេខកូដ pay លុយបាទអញ្ចឹងកន្លែងហ្នឹងគឺជាលេខកូដដែលយើង pay លុយផងជាលេខកូដយើង log in ផងបាទអញ្ចឹងបងប្អូនអាចវាលេខកូដចំនួន4ខ្ទង់មកអញ្ចឹងលេខកូដហ្នឹងគឺយើងត្រូវតែសំខាន់ណាបាទអញ្ចឹងខ្ញុំសូមមិនបង្ហាញទេបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាវាបញ្ចូលលេខកូដចំនួន4ខ្ទង់មានន័យថាលេខ PIN ចំនួន4ខ្ទង់ដូចរាល់ហើយគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងគេបានបញ្ជាក់បងប្អូនហើយថាយើងបានផ្ញើទឹកប្រាក់ចំនួន1សេនហ្នឹងទៅគណនី account របស់លេខទូរស័ព្ទដែលយើងផ្ញើទៅហ្នឹងបានជោគជ័យហើយបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចចុច share បន្ទុកក៏បានឬក៏បងប្អូនចុចខ្វែងក៏បានដែរបាទអញ្ចឹងនៅពេលបងប្អូនចុចខ្វែងគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះគេដាក់ថាត្រឡប់ទៅលេងហ្គេមបាទត្រឡប់ទៅលេងហ្គេមរបស់យើងម្ដងទៀតបាទអញ្ចឹងមានន័យថាយើងបានទទួលសត្វក្តាន់មួយហើយអញ្ចឹងយើងអាចចូលធ្វើការស្ទូចត្រីម្ដងទៀតហើយបាទអញ្ចឹងវានឹងនាំយើងចូលមកក្នុងទម្រង់ដើមនៃការស្ទូចយករង្វាន់ណាបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចចុចលើពាក្យថាចាប់ផ្ដើមមកបងប្អូនចុចលើពាក្យថាចាប់ផ្ដើមគឺវានឹងនាំយើងចូលទៅក្នុងការស្ទូចដើម្បីយករង្វាន់តែម្ដងបាទអញ្ចឹងបងប្អូនសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងឃើញថានៅពេលយើងណែនាំឬក៏យើងបាញ់លុយបាទអញ្ចឹងយើងអាចនិយាយថាយើងបាញ់លុយទៅឲ្យមិត្តភ័ក្តិរបស់យើង1សេនគឺយើងទទួលបានសត្វក្តាន់មួយបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនថាអ្នកបាញ់លុយទៅឲ្យគេក៏ទទួលបានហើយអ្នកដែលត្រូវអ្នកដែលទទួលលុយពីគេហ្នឹងក៏បានចំនួនសត្វក្តាន់មួយដូចគ្នាបាទអញ្ចឹង
អ្នកដែលទទួលលុយក៏បានសត្វក្តានអ្នកដែលបាញ់លុយក៏បានសត្វក្តានបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលអត់មានលេខទូរស័ព្ទសម្រាប់បាញ់លុយឲ្យទេបងប្អូនអាចបាញ់ឲ្យខ្ញុំក៏បានឬបងប្អូនថាចង់បានទឹកប្រាក់1សែនពីខ្ញុំបងប្អូនអាច comment លេខទូរស័ព្ទដែលជាលេខបង្កើតគណនី True Money ក៏បានដែរបងប្អូន comment នៅខាងក្រោមលេខទូរស័ព្ទរបស់ខ្ញុំមកខ្ញុំនឹងធ្វើការវេលុយជូនបងប្អូនចំនួន1សែនតែម្ដងបាទអញ្ចឹងនៅពេលយើងមានចំនួនសត្វក្តានបងប្អូនឃើញហើយនេះសត្វក្តានកំពុងតែញាក់ចោលអ្នកយើងនេះបាទគេដាក់ថាអ្នកមានសត្វក្តានមួយអញ្ចឹងមានន័យថាយើងអាចបើកបាននៅកាដូទី2ហើយអញ្ចឹងបងប្អូនចុចលើកាដូហ្នឹងមកហើយបងប្អូនសូមធ្វើការរងចាំមួយផ្លែបងប្អូនចុចលើវាមកបាទអញ្ចឹងវានឹងនាំយើងចូលមកក្នុងទម្រង់នៃការស្ទូចហើយបាទអញ្ចឹងឃើញថាសត្វក្តានរបស់ខ្ញុំកំពុងតែស្ទូចយកកាក់រង្វាន់ធំហើយលើយើងចុចលើពាក្យថាចាប់ផ្ដើមខាងក្រោមនេះតែម្ដងបាទឥឡូវខ្ញុំទទួលបានចំនួន25គឺ25កាក់បាទអញ្ចឹងខ្ញុំជិតទទួលបានទឹកប្រាក់ចំនួន$1ហើយបាទអញ្ចឹងគេបានបញ្ជាក់ឲ្យថាចំនួន60កាក់គឺយើងទទួលបានចំនួនទឹកប្រាក់$1ហើយរង្វាន់មានដូចជាគេដាក់ថាឈ្នះ iPad រៀងរាល់ថ្ងៃគ្រាន់តែ screenshot អ្វីអ្នកឈ្នះហើយ share លើ Facebook របស់អ្នកជាមួយនឹង True Money Santa បាទអញ្ចឹងយើងអាចធ្វើការ share នៃរង្វាន់ដែលយើងបានឈ្នះហ្នឹងបាទឧទាហរណ៍ screenshot វាទុកមួយទៅដើម្បីយើងមានឱកាសក្នុងការឈ្នះរង្វាន់ធំណាបាទបងប្អូនសតទុកមួយហើយបងប្អូនផ្ញើទៅក្នុង Facebook ដូចគេបានរៀបរាប់អញ្ចឹងយើងអាចឈ្នះ AirPod ជារៀងរាល់ថ្ងៃបាទហ្នឹងស៊ីសងលើសំណាងរបស់យើងរៀងខ្លួនទេបាទឥឡូវយើងចូលទៅមើលពីវិធីនៃការបដូររង្វាន់វិញបាទអញ្ចឹងបងប្អូនបើសិនជាយើងមានគណនីច្រើនយើងមានសត្វក្តានច្រើនបងប្អូនគ្រាន់ចូលលេងពាក្យថាលេងម្ដងទៀតមកតែខ្ញុំអស់ហើយអញ្ចឹងខ្ញុំត្រូវទាមទារផ្ញើរង្វាន់ឬផ្ញើលុយទៅកាន់មិត្តភ័ក្តិដែលគាត់ជាមាន App True Money ដែរដើម្បីយើងទទួលបានសត្វក្តានបន្តបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលមាន App True Money បងប្អូនអាច comment ជាលេខទូរស័ព្ទនៅខាងក្រោមគឺខ្ញុំនឹងផ្ញើលុយជូនបងប្អូនតែម្ដងដើម្បីយើងទទួលបានសត្វក្តានដូចគ្នាបាទយើងចូលរួមលេងទាំងអស់គ្នាដើម្បីយើងទទួលបានរង្វាន់បាទអញ្ចឹងគឺងាយស្រួលរកដែរទេគឺ25កាក់សន្ទុះគឺ60កាក់យើងទទួលបាន$1បាទឥឡូវយើងចូលទៅមើលពីការបដូររង្វាន់បងប្អូនចុចលើពាក្យថាចូលបដូររង្វាន់នេះមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចមកបាទដោយសារតែអ៊ីនធឺណិតខ្ញុំនេះវា slow អញ្ចឹងចំណាយពេលយូរតិចហើយបាទឥឡូវខ្ញុំទទួលបានចំនួន50កាក់ហើយគេដាក់ថាអ្នកមិនបានប្រមូលកាក់សាន់តាគ្រប់គ្រាន់រួចរាល់នៅឡើយទេអញ្ចឹងសូមប្រមូលថែមបាទអញ្ចឹងតើតែយើងមាន60ដែលយើងអាចប្រមូលបានដូរបាន$1បាទអញ្ចឹងដោយសារកាក់របស់ខ្ញុំអត់ទាន់គ្រប់គ្រាន់អញ្ចឹងខ្ញុំអត់ទាន់បានបង្ហាញជូនបងប្អូនពីវិធីការដូរទេប៉ុន្តែបើសិនមកខ្ញុំមានកាក់គ្រប់គ្រាន់ខ្ញុំធ្វើវីដេអូភ្លាមៗបង្ហាញជូនបងប្អូនតែម្ដងបាទអញ្ចឹងបើសិនបងប្អូនចង់បានសត្វក្តានបន្ថែមបងប្អូនគ្រាន់ចុចលើពាក្យថាស្វែងរកសត្វក្តាននេះមកបាទបន្តមកទៀតបងប្អូនគ្រាន់តែណែនាំមិត្តភ័ក្តិរបស់យើងទៅយើងគ្រាន់ណែនាំឬក៏យើងមានន័យថាយើងបាញ់ទឹកប្រាក់ចូលទៅក្នុងគណនីគេដើម្បីយើងទទួលបានសត្វក្តានបន្ថែមបាទនេះគឺជាការណែនាំពីរបៀបនៃការលេងបាទអញ្ចឹងកន្លែងនេះគឺអត់ពិបាកយល់ទេដូចខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងបាទអញ្ចឹងបងប្អូនគ្រាន់ចូលទៅស្វែងរកសត្វក្តានបងប្អូនចុចស្វែងរកសត្វក្តានបន្តទៀតបងប្អូនដាក់ពាក្យថាណែនាំឥឡូវនេះមកហើយបងប្អូនធ្វើការវេលុយទៅកាន់លេខទូរស័ព្ទមួយណាក៏បានដែរដែលគាត់មានជាគណនី True Money ណាបាទអញ្ចឹងនៅពេលបងប្អូនពេលទៅដូចខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងនោះយើងទទួលបានសត្វក្តានបន្ថែមបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនគ្រាន់ចុចលេខទូរស័ព្ទនៅខាងលើនេះបងប្អូនពេញលេខទូរស័ព្ទមកដែលជាលេខទូរស័ព្ទគណនី True Money ណាអញ្ចឹងបន្តទៀតបងប្អូនចុចលើពាក្យ Continue ហើយបំពេញទម្រង់ដូចខ្ញុំបានបង្ហាញបងប្អូនកាលពីមុនអញ្ចឹងនោះបងប្អូននឹងអាចធ្វើការវេលុយទៅកាន់គេហើយយើងទទួលបានសត្វក្តានបន្ថែមបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាចង់បានសត្វក្តានអាច comment លេខទូរស័ព្ទនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងធ្វើការវេលុយជូនបងប្អូនភ្លាមអញ្ចឹងសម្រាប់វីដេអូនេះគឺมันមានអ្វីច្រើនទេហើយខ្ញុំក៏សូមបញ្ចប់វាតែប៉ុណ្្នឹងហើយសូមអរគុណដល់បងប្អូនអរគ្នាដែលចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសម្រាប់បងប្អូនអរគ្នាដែលចង់ចូលរួមលេងជាមួយនឹងការស្ទូចយករង្វាន់នេះបងប្អូនសូមមេត្តា comment លេខទូរស័ព្ទដែលជាលេខទូរស័ព្ទដែលបង្កើត App True Money ហើយសម្រាប់អ្នកដែលអត់ទាន់បានបង្កើតទេអាចចូលមើលពីរបៀបនៃការបង្កើត App True Money នៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនអរគ្នាចង់បានវីដេអូក្រោយៗពី Channel របស់ខ្ញុំសូមមេត្តាជួយចុច Like Subscribe និងចុចនៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី Channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា